ordinarily. ខ្ញុំគាត់ឆុងមកកទិនកទិនរបស់គាត់សាធនហើយខ្ញុំរងហើយខ្ញុំដែររងហើយខ្ញុំបាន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 ខ្ញុំដ
Maybe in my way like that. Thank you.
Lima. Yeah.